ចាសសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជូនអត្ថបទព័ត៌មានមួយមានចំណងជើងថាមិនធម្មតាផ្ទុះការចាប់អារម្មណ៍ជាខ្លាំងក្រោយឃើញតារាចម្រៀងកែវច័ន្ទសុភ័ព្ធយូយូលេចមុខម្ដងពិតជាស្រស់ស្អាតខ្លាំងមិនចាញ់កាលនៅពីក្រមុំឡើយចាតែមុននឹងចូលអត្ថបទព័ត៌មាននេះកាន់តែលំអិតសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe ពីហើយសូមប្រិមិត្តកុំភ្លេចចុចនេះសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតចាប្រិមិត្តជាច្រើនមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលជាខ្លាំងដោយថ្មីថ្មីនេះមានការចាប់អារម្មណ៍និងលន់មាត់សរសើរពីសំណាក់មហាជនក្រោយពីឃើញសម្រស់របស់តារាចម្រៀងនិយមបាត់ពីដើមកែវច័ន្ទសុភ័ព្ធកាន់តែស្រស់ស្អាតនិងប្រែប្រួលប្លែកពីមុនចារហូតអ្នកខ្លះលន់មាត់ថានាងស្អាតជាងនៅពីក្រមុំទៅទៀតចាជាក់ស្ដែងក្រោយពីរៀបការប្រមាណជា10ឆ្នាំកែវច័ន្ទសុភ័ព្ធមានកូនប្រុស2នាក់ជាចំណងដៃចាទោះមិនសូវមានប្រជាប្រិយភាពដូចមុនក៏ដោយពិតមែនតែតារាចម្រៀងរូបនេះនៅតែបន្តអាជីពសិល្បៈដដែលចាអ្វីដែលចាប់អារម្មណ៍ថ្មីថ្មីនេះកែវច័ន្ទសុភ័ព្ធបានបង្ហាញរូបភាពដ៏ស្រស់ស្អាតជាលក្ខណៈគ្រួសារនៅពេលនាងទៅលំហែនៅសៀមរាបចាក្នុងនោះក៏មានការចាប់អារម្មណ៍និងសម្រស់ក៏ដូចជាការរៀបចំខ្លួនស្រស់ស្អាតនិងទាន់សម័យរបស់កែវច័ន្ទសំភោះផងដែរចាដល់ឡែកក្រោយពីមានកូនពីរនាក់កែវច័ន្ទសំភោះកាន់តែស្រស់ស្អាតជាពិសេសនាងមានរូបរាងស្គមស្រឡូនស្អាតជាងមុននិងមានសម្បុរស្បែកសខ្ចីផ្លែស្អាតចាខ្លះចំអន់បែបលីសាច់ថាទោះមានស្វាមីមានវ័យចាស់តែកែវច័ន្ទសុភ័ព្ធកាន់តែស្រស់ស្អាតនិងក្មេងជាងនៅពីក្រមុំទៅទៀតចាមានកូនពីរនាក់សុទ្ធតែកូនប្រុសតែយ៉ាងណាកែវច័ន្ទសុភ័ព្ធហាក់មិនមានគម្រោងតាមយកកូនស្រីនោះទេចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតរបស់តារាចម្រៀងរបស់យើងគឺអ្នកនាងកែវច័ន្ទសុភ័ព្ធសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរព។